លោកប្រធានាធិបតី Donald Trump បានគម្រាមកំហែងនៅថ្ងៃពុធនេះថានឹងវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់កាន់តែខ្លាំងបន្ថែមទៀតក្រោយពីមន្ត្រីរបស់សហរដ្ឋអាមេរិកបាននិយាយថាអ៊ីរ៉ង់បានបើកការវាយប្រហារដោយមីស៊ីល ballistic មីស៊ីលផ្លោងទៅលើមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់មជ្ឈិមបូព៌ាក៏ប៉ុន្តែត្រូវបានស្កាត់ជាប់ដោយយោធារបស់សហរដ្ឋអាមេរិកការគម្រាមកំហែងរបស់លោកត្រាំនេះកើតឡើងបន្ទាប់ពីសហរដ្ឋអាមេរិកនិងប្រទេសអារ៉ាប៊ីសាអូឌីតបានបើកការវាយប្រហាររួមគ្នាប្រឆាំងទៅលើកងកម្លាំងដែលអ៊ីរ៉ង់គ្រប់គ្រងនៅក្នុងប្រទេសអ៊ីរ៉ាក់បាទនៅទាំងយប់តែម្ដងដែលនេះហាក់ដូចជាបង្ហាញថាទីក្រុងរីយ៉ាតគឺខាងអារ៉ាប៊ីសាអូឌីតនេះគឺកំពុងតែហក់ចូលទៅក្នុងចំនួនរវាងទីក្រុង Washington ជាមួយនឹងទីក្រុងតេហឺរ៉ង់លោកប្រធានាធិបតី Trump បានប្រាប់សារព័ត៌មាន Fox News បាទតាមរយៈការសម្ភាសតាមទូរស័ព្ទថាអ៊ីរ៉ង់នឹងរងការវាយប្រហារបន្ថែមទៀតដោយលោកប្រធានាធិបតីបានថ្លែងថាកងកម្លាំងរបស់សហរដ្ឋអាមេរិកគឺបានចំណាយពេលតែប្រមាណនាទីប៉ុណ្ណោះក្នុងការទប់ស្កាត់ការវាយប្រហារដោយមីស៊ីលរបស់អ៊ីរ៉ង់នេះបើយោងតាមសេចក្តីរាយការណ៍របស់ Fox News ហើយនៅថ្ងៃពុធនេះដែរគឺអ៊ីរ៉ង់បាននិយាយថាខ្លួនបានបើកការវាយប្រហារសម្ដៅទៅលើមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិកមួយបាទនៅក្នុងប្រទេសយ៉ូដានីដើម្បីជាការឆ្លើយតបជាមួយចំពោះសកម្មភាពឈ្លានពានដោយសហរដ្ឋអាមេរិកដោយយោធារបស់សហរដ្ឋអាមេរិកហើយប្រទេសយ៉ូដានីវិញក៏បាននិយាយថាប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនបានស្កាត់ចាប់បានមីស៊ីលរបស់អ៊ីរ៉ង់រហូតដល់5គ្រាប់ឯណោះការវិវត្តនេះគឺជាការមួយគម្រាមកំហែងថាអាចនឹងរំខានទៅដល់ការស្ងប់ស្ងាត់ដោយសារការមិនប្រយុទ្ធគ្នាអស់រយៈពេលខ្លីហើយក្នុងគណៈពេលដែលលោកប្រធានាធិបតី Donald Trump បាននិយាយថាលោកទុកពេលសម្រាប់ការចរចាសន្តិភាពដោយទុកពេលឲ្យការទូតជាអ្នកធ្វើការវាយប្រហារនេះក៏ជាសញ្ញាមួយបង្ហាញថាអាចនឹងមានសក្តានុពលនៅក្នុងការពង្រីកបន្ថែមទៀតនៃសង្គ្រាមដែលបានកើតឡើងអស់រយៈពេល5ខែមកនេះបាទទោះបីជាគេមិនទាន់ដឹងច្បាស់នៅឡើយទេថាតើការដែលទប់ស្កាត់ការវាយប្រហារដោយមីស៊ីលបាននោះហើយនឹងប្រតិបត្តិការយោធារួមគ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសអារ៉ាប៊ីសាអូឌីតអាចនឹងមានការអាចនឹងមានទំនាក់ទំនងគ្នាដោយផ្ទាល់ចំពោះបញ្ហានេះដែរឬយ៉ាងណាដោយឡែកក្រសួងការបរទេសរបស់ប្រទេសអ៊ីរ៉ង់វិញនៅថ្ងៃពុធនេះបានចោទប្រកាន់ទីក្រុង Washington ថាកំពុងខិតខំពង្រីកសង្គ្រាមនេះបន្ថែមទៀតដោយបានថ្កោលទោសការវាយប្រហាររួមគ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសអារ៉ាប៊ីសាអូឌីតមេបញ្ជាការកណ្ដាលរបស់សហរដ្ឋអាមេរិកវិញបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាបាទយោធានៃប្រទេសទាំងពីរបានវាយប្រហារចំកន្លែងឃ្លាំងសម្ភារៈនិងឃ្លាំងគ្រាប់ដែលក្រុមនោះបានដាក់នៅក្នុងទូទាំងតំបន់ភាគខាងកើតនៃប្រទេសអ៊ីរ៉ាក់ដែលជាការឆ្លើយតបទៅនឹងការវាយប្រហារដោយ drone ប្រមាណជាង30ដែលវាយប្រហារចំផ្ទាល់តែម្ដងទៅលើកងឆ្មាំបដិវត្តរបស់អ៊ីរ៉ង់នៅក្នុងរយៈពេលប្រមាណថ្ងៃថ្មីនេះក្រសួងការពារជាតិរបស់ប្រទេសអារ៉ាប៊ីសាអូឌីតវិញក៏បានទទួលស្គាល់ថាខ្លួនពិតជាបានចូលរួមនៅក្នុងប្រតិបត្តិការនេះពិតប្រាកដមែនក៏ប៉ុន្តែมันបានផ្ដល់ព័ត៌មានលម្អិតនោះទេបាទអញ្ចឹងដូច្នេះប្រិមិត្តសូមបញ្ជាក់ចាប់ដោយបញ្ជាក់ចុងក្រោយពេលខ្លះខ្ញុំអានព័ត៌មានខាងប្រទេសអាចច្រឡំចុះច្រឡំឡើងក៏ប៉ុន្តែនៅពេលដែលខ្ញុំអានព័ត៌មាននេះគឺច្បាស់ណាស់គឺអ៊ីរ៉ង់ផងអ៊ីរ៉ាក់ផងគឺមានឥឡូវនឹងមានប៉ះពាល់ទៅដល់ប្រទេសអ៊ីរ៉ាក់បន្ថែមទៀតផងណាបាទ